សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងមកដល់ Airport ហើយអត់ជួយកាន់កន្ត្រកក្រហមមកផងទេហ៎នៅក្នុងឡានក្រុងទៅយកមកដើម្បីឡានទីទៀតឡានក្នុងឡានក្រុងទៅយកហើយមកនេះចូលឡានហ៎ទៅខាវបងមុនគេមកមីក្លៀនណាក្លៀនចូលមុខក្លៀនណាក្លៀនចូលមុខក្លៀនណាក្លៀនចូលមុខចុះបកកេងឡើងកណ្ដាលរសៀលអីកេងឡើងរសៀលមកក្រោកបងបងវិញបងវិញអត់កេងតាំងពីមួយថ្ងៃមួយយប់ពងងាយនេះមើលអណែតនោះមមីនោះបងប្អូនពួននិយាយទូរស័ព្ទមមីកំពុងពួននិយាយទូរស័ព្ទឲ្យអណែតកំពុងតែពួនចាំចំណីអាហារសិតពួនចាំចំណីអាហារឲ្យវ៉ាន់តាគេពួនទៅអូគេនោះគេទៅបានទៅចុយមកអញច្រិញណាអញច្រេញអាខ្វាន់តាអើយអូអង្គរៈមេម៉ាប់ម៉ាប់មួយមួយអូខ្មើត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 ថ្ងៃនេះធ្វើអីហ្នឹងឥឡូវនេះគឺនេះបងប្អូនមកដល់ Airport ហើយមកដល់ Airport គឺកំពុងតែអូនណាមកណែមកដាក់តុកមកណែអង្គុយនិយាយនេះលេងគាត់នៅស្ងៀមទេជីវិតអមគលអស់នៃខ្លឹមសារហ្នឹងថ្ងៃនឹងផាយុក៏ទៅដែរហឹមពេញឯងទៅហាយតិចមើលពេញឯងទៅយកតិចមើលនោះបានណាទៅណាហ្នឹងអូនញងញងមែនអ្នកទៅទេប៉ុន្តែមមីអ្នកទៅទេមើលវ៉ាលីដឹងហើយនេះមើលវ៉ាលីបងប្អូនណា1 2 3 4 5 6 7 8 9ងាប់ហើយទៅនេះទៅកន្លះខែមួយខែឯមកប៉ុន្តែថាទៅទៅគ្នាច្រើនម្នាក់មកវ៉ាលីទៅហេទៅគ្នាច្រើនងអាលៀងណាគេទៅខ្លះមើលអ្នកដែលទៅទៅណាតាណាអាលៀងអីអាលៀងអ៊ំអ៊ំបាយុគេរួមទៅមមីគាត់នាំអាលៀងនាំបាយុនាំអាចែនាំកូនកូនចាទៅ shopping ចៅប្រទេសគាត់នាំកូនកូនសំណប់បេះដូងរបស់គាត់ទៅ shopping ក្រៅប្រទេស
ទៅ shopping ទិញអបអបទិញនៃណុកទិញអាវទិញគ្រឿងអបប្រភពយកមកនេះពេញយកមកនេះពេញនេះយកមកនេះមកចុកបងអូនមកមកគល់មកគល់នេះមកចុកពេញអមគល់ហើយយកអបាយវ៉ាន់ឡាយមកនៅបាទអបាយវ៉ាន់ឡាយអមទីហេដាក់ទឹកគីឡូដាក់ទឹកម្ទេសនោះដាក់ម្ទេសជ្រក់ឯហ្នឹងទឹកខំហ្មងអមគល់អមគល់ហើយចាញ់ទៅប្រទេសណាដែរបងគាត់ទៅសុំអត់តន់និយាយទេខ្ញុំអត់ដឹងថាគាត់ទៅប្រហែលប្រទេសវាច្រើនមកអង្គុយនេះមកមកអូយអីបាច់ប៉ាតុកទេឃើញកើហ៎គាត់យីស្រួលរត់ដាក់ចេញមួយទៀតចាំឲ្យខ្ញុំមើលតែញ៉ាំតុកឲ្យឯងមួយអូខេនោះមួយអញ្ចឹងបានហើយបងគាត់បានហើយអូយ៉ាខ្ញុំទៅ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 បងគាត់បានបាទគេមានពុកម៉ែបងប្អូនណាមើលហើយមានពុកម៉ែបងប្អូនណាមើលនៅឲ្យស្ងៀមនៅឲ្យស្ងៀមនេះមីគីវមីគីវឯងលោកឯងចូលចិត្តអត់ទៅចិត្តទេកុំឲ្យកុំឲ្យក្តាច់ម៉ាក់ឡើងម៉ោងម៉ានម៉ៃញ៉ងមិនម៉ាកូនទៅបលៀនអឺម៉ាក់ញ៉ងអត់ដឹងថាយន្តហោះហ្នឹងគេឡើងម៉ោងម៉ានទេដឹងថាឥឡូវមកដល់បលៀនទេកូនសបុតសបុតទៅអាសួរកូនចៅមេអ្នកទិញអ្នកថាកុំអង្គើអង្គុយស្រួលឡើងនេះឡើងមកលើនេះអង្គើហេកំរឹងណាប្រាប់ឲ្យហៅគាត់ទៅប៉ុណ្ណឹងឯងអង្គុយធ្វើស្រួលអត់តិចអូមានណាគេដឹងថាមេឡើងម៉ោងម៉ានេះបន្តាកូនគាត់ចង់ម៉ោង7អូនម៉ោង7ឡើងម៉ោង7អូនឡំក្រៅទេយកលឿនលឿនមកមានជើងដាក់ឯនេះគ្រប់សួរម្នាក់ម៉ាត់មកបងប្អូនអើយសរុបមានពាក្យឆ្លើយមត់ឲ្យធំទៅជាគ្រប់ម៉ាក់ញ៉ងទៅណាវិញម៉ាក់ញ៉ងទៅបឹងកប្រេះគុំខឹងមកឯងហើយទៅនេះទៅតុកគេថាឲ្យទៅតុកនេះម៉ាក់ជិះបាច់មួយកផ្លូវកងមួយកផ្លូវអែចាំខ្មែងអូយឯខូចណាខ្ញុំឯងខ្ញុំឯងវាយកូនកូនអត់ចាំណាបើមកខ្ញុំបាយកូនកូនចាំចាំមិនចាំអត់ទៅដល់វាយ
គេណែគាត់ទៅណាបងញងគាត់ទៅច្រើនប្រទេសនឹងទៅប្រទេសណាខ្លះនាំបាយុញ៉ាំចេចេដល់លេងញ៉ាំមកគាត់នាំបាយុនាំចេចេទៅ shopping តាមកែវទេគាត់នៅនេះបងប្អូនគាត់នៅក្រោយខ្ញុំហ្នឹងប៉ុន្តែគាត់និយាយទូរស័ព្ទផ្លែតមីនៅក្រោយហ្នឹងតាអ្នកដើម្បីទៀតទួមកមកទៀតមកជិះទេជុំជិះប៉ុណ្ណឹងហ្នឹងជុំជិះទៅតែកោណាត់ច្រឡាញ់ច្រឡាញ់មិនសាច់ច្រឡាញ់កូនមិនមកកាហ្វេចូលចាំមួយលើកូនចាំកូនចាំតែរហូតម៉ែឯងមួយផ្លែកូនកូនលេងចាំមកមួយលើចាំអូចពេកកូនចាំតែរហូតទេចាំតែរហូតស្អីជួនកែចាំផងចាំណែយើងខែកូនលើចាំថ្ងៃមកហាងធំតិចឆ្ងាញ់កូនចេះណាស់ចេះណាស់បងអើយមូលក្ផ្លូវវាមុំមកវាហែកកែអស់ក្នុងឡាយវាយរហូតខូចអត់ចេះទេបងឯងថាអូនមង្គលប្រហែលឆ្នាំហើយបងញងអឺ4ឆ្នាំជាងហើយខែ6ហ្នឹង5ឆ្នាំហើយកូនចេះហើយវ័យកូនទៀតវ័យខ្លាបងអើយកូនខូចពេកវ័យឲ្យចាំខ្ញុំអត់ខ្ញុំអត់ចេះតម្រុនទេអត់ចេះតម្រុនមកអួយកូននេះតែខូចវ័យខូចវ័យហើយជាប់អត់ញ៉ាំអស់មកកណ្ដោនោះអត់ជាប់ទៀតសួរអំពុមីងអំពុមីងថាម៉ាក់វ័យកូនរហូតវៃមែនអត់គេលើមកបែបអ៊ំពុំមីងមើលវៃកូនតែម៉ៃម៉ៃកូនក៏លេងឆ្នោតហ៎តែម៉ៃម៉ៃកូនក៏លេងឆ្នោតតែវៃលេងឆ្លោយអ្ហាគេមិនលេងឆ្លោយម៉ៃកូនសំដីដូចកូនខ្ញុំណាបងអូសំដីចាក់ទឹកដូចចាក់ទឹកលើក្បាលទាសំដីកូនខ្ញុំដូចចាក់ទឹកលើក្បាលទាហាមឲ្យធំតិចទេ
ំដីណាអូនហើយដូចចាក់ទឹកលើក្បាលទៀតអត់គ្រប់អត់ទៅអត់ទេគាត់តែមានជាតិអត់ទៅហ្នឹងទៅអត់ไอ้ดิไรข้าวข้าวไอ้ดิไรข้าวไรไอ้ร้องเงี้ยข้าวเงี้ยข้าวเอาไปมุกเจ๊ยมันต้องขอให้เอาหมกเงี้ยขอจะแกให้ไปมุกขึ้นหน่อยโดยการมาปรับអោបងឲ្យដាក់ឆ្នាំអត់តន់ធូរសោះតែបានអោបអោរហូតមកចៃកូនញ៉ាំទឹកក្រូចតិចញ៉ាំទឹកក្រូចតិចទៀតដាក់ໃສទៅក៏ញ៉ាំទឹកមកជួយនេះជើងឡាយអូនមកកុលឆ្លាតចាអរគុណច្រើនអត់ឆ្លាតអត់ឆ្លាតអាអ៊ំពូមីងថាឆ្លាតឯហ្នឹងណាអត់ឆ្លាតនៅថាអត់ឆ្លាតទៀតអត់ចង់ឆ្លាតអត់ចង់ឆ្លាតឯងតែមកផ្លូវកូនកូនថាអត់ឆ្លាតហើយអត់និយាយអត់និយាយអត់ឆ្លាតមូលទៀតមកផ្លូវទៀតអ៊ំពូមីងចូលឆ្លាតអត់ឆ្លាតថាអត់ឆ្លាតអូអញ្ចឹងកម៉ោយហូបអីខប់មីមីងខប់មីគាវកូនគាត់អត់មានអីហូបឯគាត់ឃ្លានមកទៀតអពុមិញថាញ៉ាំមីគាទៅក្អកអីយេហើយជឿអំពុមីអត់បាយឡើយនៅណាសិញ្ញងនៅបលៀនយន្តហោះបងពុកម៉ែហ៊ុននៅបលៀនយន្តហោះបងម៉ែអានំខែនឹងយូម៉ែទីហៅនំខែទៅអីនៅក្នុងខែនោះអត់ប៉ុណ្ណឹងញ៉ាំអានឹងតែមកមែនញ៉ាំនំខែចាំហើយញ៉ាំនំខែអត់ទេកុំហឹងពេកអត់ញ៉ាំនំខែទៅពលានធ្វើអីចែមកពលានយន្តហោះនេះអូនមកពលានយន្តហោះជូនម៉ាមីទៅក្រៅណែតាមទៀតអស់ហើយតែធំ1 2 3ហើយសពពពលើឲ្យពេញឡើងហើយធំមកទៅតោតែធំហើយគេហ
รูปนี้ฮัตตักนี่ติอาคาที่ฮัตติมีติเล่นนึนึใส่ติดอ่อเล่นยังนังទៅទាំងអស់ម៉ាណែបងញងមើអឺទៅមួយនេះអូនឹង6ស្អីទេអង្គុយនេះទៅមើខ្លួនឯងដឹងអញ្ចឹង7នេះរាប់មើណាគេខ្លះចឹង2នេះវើសួរយកធ្លាក់បកាត់ឥឡូវពួតរាប់មើណាគេខ្លះពុរិតស្រែកចេះតែថាពុរិតណាទៅឯងមិនទៅណាមានណាអើយរាប់យើងទៅអីរាប់យើងទៅអីពីអ្នកម៉ែកូនយើងអត់ទៅទេអីអត់ទៅមកលក់លែពងមាន់ខាងជីជនហោះទៅប្រាប់អំពុមីឲ្យជួយទិញឆ្នាំដល់ថ្មីយើងណាអត់ពីអីអត់ទិញនឹងខែដៃកូនញ៉ាំហ្មងចាបងប្អូនទាំងអស់គ្នាតោះសម្រាប់បងប្អូនមិនថាអតីតជនចាស់ចាក់ទិញថ្មីនិយាយលេងបដាចាចង់បានអីសួរបដាទិញបដាលក់បដាសម្រាប់បងប្អូនដែលជាអតីតជនមិនថាចាស់មិនថាថ្មីមិនថាប្រុសមិនថាស្រីក្មេងចាស់អីឯងចាចង់ជំនឿប្រាប់ថាសម្រាប់អ្នកឯគាត់ចង់បានស្បែកមុខស្អាតចាស្បែកមុខដែលអត់មានមុនមានមុនខ្សាច់មុនកាមុនដបោកមុនខ្ទុះមុនក្បាលខ្មៅចង់បានស្បែកមុខសភ្លឺមានសំណើមខ្ញុំណែនាំឲ្យប្រើរីជនីលេពងមាន់រីជនីលេពងមាន់គឺជាប្រភេទលេស្ទុតដែលលាបទៅអត់រើសកាត់ស្បែកមុខចាអត់មានសារជាតិកាត់អត់រើសស្បែកមុខស្បែកមុខប្រភេទណាក៏ប្រើបានដែរសំខាន់សម្រាប់អ្នកដែលគាត់ជាប់ខ្មៅអាចរុយទៅស្បែកក្រហមមុខស្ដើងគឺបកកាចាអ្នកដែលគាត់មានបញ្ហារោលមុខទៅស្បែកក្រហមបងណាចាប្រើជាមួយរីជនីលេពងមាន់លេយកលេថ្ងៃសារ៉ូមថ្ងៃនេះខ្ញុំថែម៉ាស់ដូងខូឡាជែនជូនបងមួយចាបើសិនជាបងកលែកលេនៅក្នុងកាឡាយបងណាចាខ្ញុំថែម៉ាស់ដូងខូឡាជែនឲ្យបងចាបងខ្ញុំទៅថៃមែនអឺម៉ាមីគាត់ចេញពីថៃទៅគាត់ទៅម៉ាប្រទេសទេខ្ញុំអត់ដឹងទេគាត់ទៅលេងកន្លងកងគាត់សອບពីងដាក់តាមប្រទេសអញ្ចឹងណាតែខ្ញុំអត់ទៅទេខ្ញុំបន្តិចទៀតខ្ញុំទៅវិញឈុតនេះ35ដុល្លារចាតាប់មួយទៀតសម្រាប់បងប្អូនចាតែគាត់ចាធម្មតាមនុស្សយើងម្នាក់ម្នាក់បងប្អូនចាបងប្អូនអើយមនុស្សយើងម្នាក់ម្នាក់គឺជាមិនផុតទេពីការអស់ខ្មែងចាមនុស្សយើងម្នាក់ម្នាក់ណាបងប្អូនមនុស្សយើងម្នាក់ម្នាក់គឺជាមិនផុតទេពីការដុសថ្មិញចាអ្នកដែលគាត់មានបញ្ហាថ្មិញពុកថ្មិញខូចថ្មិញពុករាក់ស៊ីថ្មិញឈាមតាមចានថ្មិញចាខ្ញុំណែនាំឲ្យគាត់ប្រើជាមួយនឹងចាថ្នាំដុសថ្មិញចាដែលមកមីនាំចូលបងប្អូនទី1ចាជួយបំបត្តិក្លិនមាត់ទី2រាក់ស៊ីថ្មិញឈាមតាមចានថ្មិញគឺជួយបានជួយបានរាល់បញ្ហាក្លិនមាត់មិនល្អនិងសុខភាពមាត់ថ្មិញគឺប្រកាយចា1ទី8ដុល្លារចំណោះវា100ក្រាមចាមាត់ទីវា8ដុល្លារបងទិញនៅក្នុងកាឡាយបងអូនលក់ជូនបងតម្លៃត្រឹមតែ6ដុល្លារទេចាតែបើបងយក2ទីបងអូនលក់ជូនបង11ដុល្លារបងកាន់តែចំណេញចាហើយម្នាក់ចង់យកទៅលក់បន្តឬមួយក៏មានសមាជិកច្រើនចាបងចង់យកទៅលក់បន្តបងមានសមាជិកច្រើននៅក្នុងគ្រួសារចង់ទិញយកមកចែកគ្នាម្នាក់មួយទីម្នាក់មួយទី
ចាបងអាចយក5ទៀតចំណេញ5ទៀតកន្លែងត្រឹមតែ25ដុល្លារទេ5ទៀតតម្លៃត្រឹមតែ25ដុល្លារទេចាតោះអញ្ចឹងសម្រាប់បងបងអូយលៀងគេលៀងគេនាំប្រពន្ធគេទៅថៃប្រពន្ធគេប្រពន្ធលៀងប្រពន្ធលៀងអឺតែតែប្រពន្ធលៀងឯងអូគេយកដល់កូនកូនគេទៅទៀតលៀងអាចែមកនេះអាចែទៅថៃមកវិញទិញអីផ្កាញងផងចែណាចែចែទិញលីអូឲ្យញងផងណាចែចែលីអូអីចែអូយចែជិះយន្តហោះទៅមួយមកមីគេសប្បាយចិត្តគេអាយវាហោអេនញ៉ាំផងអាយតែនេះតែញ៉ាំហោអេវាញ៉ាំផងអាយវាបានលេខមួយមកវារំខានអញឡាយដល់មិញ5600ឥឡូវចូលដល់ប្រម៉ូតលក់350នេះអាចែនេះបងប្អូនដែលគាត់សួរថាបងប្អូនដែលគាត់សួរថានេះបងប្អូនបងប្អូនណាដែលសួរថាតើអ្នកទៅប៉ុន្មាននេះទី1អាលៀងគេនាំកូនគេទៅនេះសំឡូតមកឲ្យមុននៅស្អាងហ៎ឆ្នាំមុនហ៎ហាយបងចាហាយអូនហាយហាយបងហាយហាយសួរស្អីបងតោះអញ្ចឹងសម្រាប់បងបងអ្នកចង់បានម៉ាស់ដូងម៉ាស់ដូងបាត់តាមសិលឹកគេណាបងអត្ថប្រយោជន៍ដូចបានម៉ាស្សាបញ្ចូលវីតាមីនទៅលើស្បែកមុខម្ដងគឺជួយបង្កើនស្បែកមុខធ្វើស្បែកមុខយើងថ្លាភ្លឺមានសំណើមស្បែកមុខយើងម៉ត់ចាបងបាត់ភាពជ្រួយជ្រួយឲ្យក្មេងជើងវែង1ប្រអប់15ដុល្លារបងតែងថ្ងៃនឹងចំណេញណាបងចាបងតែងមកប្រអប់15ដុល្លារថ្ងៃនឹងខ្ញុំជូនបង2ប្រអប់ចាខ្ញុំជូនបង2ប្រអប់សម្រាប់បងប្អូនណាខ្ញុំសូមបញ្ជាក់ថ្ងៃនេះខ្ញុំជូនបង2ប្រអប់ជាមួយនឹងម៉ាដងខូឡាជែនមកប្រអប់15ខ្ញុំជូនបងចំនួន2ប្រអប់ឥឡូវអត់តន់អស់ចិត្តទេខ្ញុំជូនស្ក្រាបបងមួយទៀតស្ក្រាបជំរុះក្អែខ្មៅក្រឹងក្រើមស្រអាប់បងណាចានេះខ្ញុំឲ្យបងចាឈុតនេះចាឈុតនេះឈុតពិសេសសម្រាប់បងបងណាដែលគាត់ចង់បានជាមួយនឹងចាឈុតចា15ដុល្លារជុំរៀបសួរបងអត់ទោសបងសូមជួយជម្រាបលោកជំទាវអង្ញាជម្រាបរឿងអីគេបងចាតោះបងយកម៉ាស់ដង2ប្រអប់ខ្ញុំថែមស្ក្រាបផាសិនមួយបងស្ក្រាបផាសិននេះបងអើយចាខ្ញុំឲ្យមើលតាកញ្ញោដៃខ្ញុំហ៎បងចាស្ក្រាបផាសិននេះបងចាខ្ញុំប្រាប់ឲ្យស្ក្រាបនៅលើស្បែកបងអើយចាឲ្យស្បែកយើងសឲ្យស្បែកយើងភ្លឺម៉ត់មានសំណើមណាស់បងអើយចាបងខ្ញុំចាប់ពីថ្ងៃនេះទៅខ្ញុំពំបុកលេដល់ប្រវាយខ្លាំងហ្មងចាលេដល់ប្រវាយបងប្អូនអើយចាសម្រាប់អ្នកដែលគាត់ចង់បានស្បែកសខ្ញុំប្រាប់លេដល់ប្រវាយនេះមិនថាលាបអត់ផ្លៃលាបអត់សលាបអត់អង្គើស្បែកបងកាន់អាវ៉ាន់ដូលុយទៅខ្ញុំហ៊ាននិយាយអញ្ចឹងហ្មងបងចាលាបបងលេដល់ប្រវាយបងអើយចានេះលាបទៅសភ្លឺសាច់ណាំម៉ត់ចាបងមកបងជឿខ្ញុំចាំបងទិញយកទៅលាបចាបើបងអត់ជឿខ្ញុំបងបាច់ចាំលាបទេបងចាព្រោះអីលេដល់ប្រវាយនេះបងលាបកន្លែងណាសកន្លែងហ្នឹងខ្ញុំប្រាប់ទៅវាជាប្រភេទលេចាលាបស្បែកជួយធ្វើឲ្យស្បែកសស្បែកភ្លឺមានសំណើម
បងលេទៅប្រវាយនេះណាស្បែកសលឿនណាស់មកកំប៉ុង30ហ៎បងថ្ងៃនេះបងយក2កំប៉ុងខ្ញុំឲ្យបង36បងអើយមកកំប៉ុង30ហ៎បងថ្ងៃនេះបងបងយក2កំប៉ុងខ្ញុំជូនបង36ដុល្លារចាបងយក2កំប៉ុងចំណេញជាងមកកំប៉ុងដោយសារបងសម្លាញ់ចាលៀបទៅបងសម្លាញ់3ថ្ងៃបងអត់ផ្លាយអត់អង្គើស្បែកបងកាន់អាវ៉ាន់ដូលុយសម្រាប់បងបងដែលក៏មានបញ្ហាស្បែកស្ងួតចាមុនខ្នងស្នាមសាឡាក់សង្វាបងចាស្បែកបងស្ងួតបងមានបញ្ហាមុនខ្នងបងមានបញ្ហាស្នាមសាឡាក់សង្វាមុនខ្នងបងចាប្រើលេដង្វាយជាប្រចាំមកកំប៉ុង30បងយក2កំប៉ុង36បងណាចាមកកំប៉ុង30បងយក2កំប៉ុង36បងចង់ឲ្យសលឿនខ្ញុំថែមស្ក្រាបជូនបងមួយទៀតបងខ្ញុំធានាពេលដែលបងប្រើស្ក្រាបនេះគឺសលឿនណាស្ក្រាបនេះជំរុះកោសិកាចាស់ខ្មៅក្រឹមក្រឹមស្អាតស្ក្រាបជំរុះក្អែលខ្មៅក្រឹមក្រឹមស្អាតបានយ៉ាងប្រកែបងស្ក្រាបនេះបងណាចាប្រើរាល់ថ្ងៃក៏អត់មានកាត់ស្បែកដែរបងដោយសារអីស្ក្រាបនេះគឺជួយធ្វើឲ្យស្បែកយើងសភ្លឺមានសំណើមផ្ដល់ជាតិ collagen ទៅលើស្បែកព្រោះស្ក្រាបនេះធ្វើចេញពីតែឃ្មុំក្រូចឆ្មារនេះបងចាខ្ញុំឲ្យបងមើលស្ក្រាបនេះគឺយើងធ្វើពីតែឃ្មុំក្រូចឆ្មារបងចាតែឃ្មុំក្រូចឆ្មារនឹង ingredient សារធាតុផ្សំជាច្រើនមុខដែលជំនួយដល់ស្បែកអូនយកអានេះចេញតិចមើលពេញពេញកាលយកអានេះចេញតិចទៅដៃមកចាសម្រាប់បងបងនេះលើកចេញទៅគេលើកដាក់តុកនោះគឺនេះបងស្ក្រាបហ្នឹងហ่าបាយជាមួយខ្ញុំបើកឲ្យមើលនេះបងនេះស្ក្រាបបងក្អកចិត្តងាប់ឲ្យគេញ៉ាំនំខែទៀតស្ក្រាបហ្នឹងហ่าបងអើយបាយមើលសាច់ស្ក្រាបហ่ะបងមកមើលសាច់ស្ក្រាបបងស្ក្រាបនេះបងអើយចាគឺជួយចាគេហៅថាជំរុះកោសិកាចាស់ខ្មៅក្រឹងក្រើមស្អាតស្អាតចេញបានយ៉ាងប្រកាយបងចាបងអើយមួយកំប៉ុងវា300ក្រាមបងអើយប្រើបានយូរណាស់ហើយបងចង់ប្រើរាល់ថ្ងៃក៏បានណាអត់មានក្រហមស្បែកអត់មានកាត់ស្បែកទេបងបងអើយសម្រាប់បងបងណាហើយអត់មានបដូរពណ៌រោមទេស្ក្រាបជំរុះខ្មៅក្អែលក្រឹងក្រើមស្អាតចេញពីស្បែកយើងតែមើលនំវាទៅវាចង់ញ៉ាំអីទៅញ៉ាំទៅឲ្យប្អូនមួយទៅបងអើយបងតោះអញ្ចឹងសម្រាប់បងបងណាដែលគាត់ចង់បានចាជាមួយនឹងចាស្ក្រាបផាសិនមកណាចា115ទិញ1ថែម1ជូនបងបាន2បងទិញ115បងទិញ1ខ្ញុំថែម1ជូនបងបងបាន2បងបើបងចាចុះពេកបានស្ក្រាប2ហើយខ្ញុំឲ្យអីថែមពីលើទៀតចាខ្ញុំឲ្យអីថែមពីលើបងមួយទៀតតាអញ្ចឹងសម្រាប់បងបងណាដែលគាត់ចង់បានជាមួយនឹងចាអើយឈុតចាបងណាចាបងបងដែលគាត់ចង់បានឈុតសម្រោបងញ៉ាំច្រើនតែ20ខ្លាច់ឡើងគីឡូបងញ៉ាំច្រើនប៉ុន្តែបងអត់ភ័យខ្លាចឡើងគីឡូបងណាបងញ៉ាំច្រើនប៉ុណ្ណាក្រោយប៉ុន្តែបងអត់បារម្ភអត់ព្រួយអត់ភ័យខ្លាចបងឡើងគីឡូដោយសារអីចានេះបងវីតាមីននេះហ៎បង
គឺជួយរំលាយជាតិខ្លាញ់អាក្រក់ក្នុងរាងកាយជួយការដុតជាតិខ្លាញ់អាក្រក់ក្នុងរាងកាយហើយជួយធ្វើឲ្យបងទប់ស្កាត់នឹងការឃ្លានអាហារបងធ្លាប់តែឃើញអីក៏ឃ្លានឃើញអីក៏ចង់ញ៉ាំឃើញអីក៏ឃ្លានតែបើបងបានញ៉ាំជាមួយវីតាមីននេះមកគ្រប់បងណាកាត់បន្ថយការឃ្លានអាហារទប់ស្កាត់ការឃ្លានអាហារបងចាបងខ្ញុំធានាហ្មងថាបងឡើងសូវឃ្លានពេលដែលបងឡើងសូវឃ្លានហើយចាគឺយើងវាស្រក់គីឡូវាស្គមទៅតាមហ្នឹងហើយប៉ុន្តែយើងអត់មានរីខមមិនឲ្យបងតមទេណាបងចាខ្ញុំអត់មានរីខមមិនឲ្យបងតមចំណីចំណុកមកហូបអាហារទេណាបងណាសំបកលេពងមួននៅដោអត់បងដោបងដោបងជួយឆាតចុះពេកបងសំបកលេពងមួនដោថាបងអើឈូអូមិនបានទេចាបងខ្ញុំចង់លក់ផ្ទាំងអង្គរវត្តដល់ដែរខ្ញុំឆាតទៅបងថ្ងៃមុននោះបងជួយជំរាបលោកទេអង្គាផងអអឺនិយាយរួមទៅបងខ្ញុំអត់ខ្ញុំមិនមែនជាគេហៅថាសូមអធិស្ឋានបងពេលខ្ញុំនិយាយទៅកុំឲ្យថាគាត់ខ្ញុំទៅបងគិតថាខ្ញុំនឹងចិត្តអក្រក់ប៉ុន្តែខ្ញុំទួលនីតិខ្ញុំនៅក្នុងនេះបងខ្ញុំមានទួលនីតិជាអ្នកប្រម៉ូតផលិតផលក៏ដូចជាទួលនីតិជាអ្នកឡាយចាអញ្ចឹងខ្ញុំអត់មានទួលនីតិអីត្រូវនាំពាក្យនាំសម្ដីចាដែលអ្នកណាម្នាក់ចង់ជួបមមីឬមួយចង់និយាយអីខ្ញុំអត់មានទួលនីតិនាំសារអញ្ចឹងទេដោយសារអីមមីក៏មានលេខាផ្ទាល់ខ្លួនរបស់គាត់អញ្ចឹងខ្ញុំមិនចេះតែនាំពាក្យឲ្យតែភ្ញៀវចង់ជួបមមីឲ្យលេខទូរស័ព្ទឲ្យតែមមីចង់ជួបចេះណែនាំអត់ទេបងនៅនេះការងារក្របខណ្ឌគឺគេមានចែកឲ្យធ្វើផ្នែកផ្សេងផ្សេងគ្នាអញ្ចឹងណាបងចាអញ្ចឹងខុសពីទួលនីតិខ្ញុំអត់ហ៊ានធ្វើទេបងខ្ញុំធ្វើតែទួលនីតិខ្ញុំព្រោះធម្មតាមនុស្សយើងចាខុសទួលនីតិធ្វើទៅវាលើសហ៎បងខ្ញុំអាងអីតិចតែបើខ្ញុំនិយាយទៅបងអាចនឹងគិតថាខ្ញុំអឺចិត្តអក្រក់គាត់ណជួយផ្ដាំផ្ញើប៉ុណ្ណឹងតែចិត្តអក្រក់ក៏បានដែរគាត់ណជួយផ្ដាំផ្ញើប៉ុណ្ណឹងក៏មិនព្រមផ្ដាំពាក្យព្រមសម្ដីប៉ុន្តែបងសម្លាញ់ពេលខ្លះគាត់អារម្មណ៍ល្អនិយាយទៅមិនអីទេប៉ះតែគាត់អារម្មណ៍មិនល្អនិយាយទៅវាប៉ះពាល់ដល់ខ្ញុំអញ្ចឹងខ្ញុំអត់ហ៊ានធ្វើអីឲ្យខុសក្របខណ្ឌការងាររបស់ខ្ញុំទេណាបងសូមបងអធិស្ឋានមានណាគេយកឆ្នាំងសាក់ទូសាក់មកអើយ
តោះបងសូមអធិស្ឋានណាបងណាតោះឈុត60ដុល្លារបងសម្រាប់អ្នកកាំងគីឡូអ្នកប៉ប៉ាបត់ជើងអ្នកទូលិមួបងយក3មុខនឹង60បងណា60ដុល្លារជាប់គីឡូលឿនណាបងតោះឲ្យសម្រាប់បងបងណាដែលគាត់ចង់បានចាជាមួយនឹងចានេះបងចាអ្នកដែលគាត់ចង់បានជាមួយនឹងសាប៊ូដុសខ្លួនក្របស៊ីលីកានិងផ្កាសាគូរ៉ាណាបងចាសាប៊ូដុសខ្លួនក្របស៊ីលីកានិងផ្កាសាគូរ៉ាបងគឺជាប្រភេទសាប៊ូស្ក្រាបជំនួសកោសិកាចាស់ខ្មៅស្រអាប់ចាចាតែយើងអាចស្ក្រាបបានណាតែរីកទៅទៅយើងស្ងោរទៅយើងហើយទៅទៅយើងស្ក្រាបបានតែអញ្ចឹងណាសម្រាប់បងបងខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់បងបងដែលគាត់ចង់បានចាជាមួយនឹងចាសាប៊ូដុសខ្លួនជំរាបសួរចាញុំអត់ឃើញចាណែតនេះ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 មកនេះមកនឹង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 មនុស្សហ៎នេះឃើញអត់នេះអូស្អាតហើយនឹងនឹងអូឈប់នឹងនឹងឯងកុំតែថតមើលមួយអរបានចូលឡាយយកដងជួយតិចបងខ្ញុំផងខ្ញុំអត់បានចូលឡាយទេចូលទីនេះចូលតាឲ្យមិននេះចាតាអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានខោអត់ឲ្យញ៉ាំទេតើតរមកឲ្យញ៉ាំតិចអត់ចាស់ថាចង់ញ៉ាំអីគេមិនចង់ញ៉ាំបងខេតើឲ្យញ៉ាំតិចមិនចង់យកតិចច្បាប់អត់ចាយផងហើយចង់អស់100ទៀត400ឯងតាមឈឺមកចាក់ឆ្នាំផងស្រោមផងជូនទៅមកឡានមិញហ្នឹងក៏ផ្លោះពីតែឯងមួយទៅតែឯងមួយផ្លោះមួយផ្លោះមួយឡើងកលាប់កាប់ពេញឡានតែឯងតែឯងឲ្យវាតែឯងតែឯងទិញឲ្យអត់មានទិញឲ្យទីនោះនោះមួយបំពេញវិញវិញវាយទីនោះនោះមួយទីបែបញ៉ាំមិញប៉ុនមិញអូញ៉ាំប៉ុនមិញអត់ចែកធម្មចានមិញហ្នឹងទៅទៀតចែកទៅឆ្នាំដោះថ្មីល្អណាស់បងចាអូយបងអើយបើនិយាយពីឆ្នាំដោះថ្មីវិញបងអើយចាគឺជួយកម្ចាត់រាល់បញ្ហាក្លិនមាត់មិនល្អបងក្លិនមាត់មិនល្អរាក់ស៊ីថ្មីពុកថ្មីបងអើយល្អខ្លាំងណាស់បងចាមួយដកបងណាអាមួយទីបងតែ8ដុល្លារបងលក់នៅក្នុងការឡាយតែ6ដុល្លារទេបាត់ទី8ដុល្លារហើយលក់នៅក្នុងការឡាយតែ6ដុល្លារទេហើយសម្រាប់បងបងណាដែលគាត់ចាចង់បាន2ទីបកាន់តែចំណេញបង2ទី11ដុល្លារហើយបងប្អូនណាសមាជិកចានៅក្នុងគ្រួសារមានអ៊ំមានពូមានម៉ាក់មានមីងមានតាមានយាយចាមានពូមានក្មួយទិញ5ទីបទៅបងចា5ទីប25ដុល្លារតែប៉ុណ្ណោះឆ្នាំដុតថ្មីបង5ទៀតតែ25ដុល្លារតើអញ្ចឹងសម្រាប់បងបងណាដែលគាត់ចង់បានចាជាមួយនឹងចានេះបងឃើញទេអ្នកដែលគាត់ចង់បានជាមួយនឹងឆ្នាំដុតថ្មីនេះ2ទៀត11 2ទៀត11បងរាជនីឡែបងមនតើបងតើ
សម្រាប់បងបងដែលគាត់មានបញ្ហាស្បែកមុខខ្មៅជាប់មុខស្ងួតមុខអាឡែស៊ីមុខសរសៃក្រហមមុខស្ដើងមុខរោលចាតាអញ្ចឹងបងចង់បានបងឆាជុកពេកបងថ្នាំដល់ថ្មី2ទី11ដុល្លារណាបងណាតាបងឆាជុកពេកឲ្យកាន់ជួបមួយមាមីវិញតា